មេដឹកនាំក្រុមហាម៉ាស់លោកដាយ៉ាស៊ីនវ៉ាបាននិយាយកាលពីថ្ងៃច័ន្ទសប្តាហ៍នេះថាក្រុមប៉ាឡេស្ទីនមានធនធានដើម្បីទ្រទ្រង់ការប្រយុទ្ធរបស់ខ្លួនជាមួយអ៊ីស្រាអែលដោយមានការគ្រប់គ្រងពីសម្ព័ន្ធមិត្តក្នុងតំបន់ដែលគ្រប់គ្រងដោយអ៊ីរ៉ង់ជិត1ឆ្នាំនៅក្នុងសង្គ្រាមកាហ្សាលោកស៊ីនវ៉ាកាលពីខែមុនបានជំនួសមេដឹកនាំក្រុមហាម៉ាស់ត្រូវបានស្លាប់គឺលោកអ៊ីស្ម៉ែលហានីយេសបាននិយាយនៅក្នុងលិខិតមួយទៅកាន់សម្ព័ន្ធមិត្តយេម៉ែនរបស់ក្រុមថាយើងបានរៀបចំខ្លួនរួចជាស្រេចដើម្បីប្រយុទ្ធប្រឆាំងនឹងសង្គ្រាមដ៏យូរអង្វែងមួយនេះការប្រយុទ្ធគ្នាយ៉ាងសាហាវបានកើតឡើងនៅដែនដីកាហ្សាស្ទ្រីមរងការឡោមព័ទ្ធដោយអ៊ីស្រាអែលជាទីដែលក្រុមគ្រូពេទ្យនិងអ្នកជួយសង្គ្រោះនិយាយកាលពីថ្ងៃច័ន្ទថាការវាយប្រហាររបស់អ៊ីស្រាអែលដែលយោធាពំបានធ្វើអត្ថាធិប្បាយបានសម្លាប់មនុស្សជាង20នាក់ការវាយប្រហារចុងក្រោយបំផុតបានកើតឡើងនៅពេលរដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលលោកយ៉ាវ ហ្គាឡានបានព្រមានថាលទ្ធភាពនៃការបញ្ឈប់ការប្រយុទ្ធជាមួយក្រុមសកម្មប្រយុទ្ធហេសប៊ូឡានៅក្នុងប្រទេសលីបង់កំពុងមានភាពស្រពិចស្រពិលប៉ុន្តែបានបង្កើនក្តីបារម្ភជាថ្មីទៀតចំពោះការរីកធំនៃចំនួនក្នុងតំបន់មជ្ឈមណ្ឌលមន្ត្រីជាន់ខ្ពស់របស់ក្រុមហាម៉ាស់លោកអ៊ូសាម៉ាហាមដានបានប្រាប់សារព្រមាន ASP កាលពីចុងសប្តាហ៍នេះថាក្រុមនេះមានសមត្ថភាពខ្ពស់ក្នុងការបន្តការប្រយុទ្ធទោះបីមានការខាតបង់ក៏ដោយដោយគូបញ្ជាក់ពីការជ្រើសរើសមនុស្សចំនួនថ្មីដើម្បីជំនួសសមាជិកក្រុមសកម្មប្រយុទ្ធដែលត្រូវបានសម្លាប់ប្រមុខការទូតអាមេរិកនៅទៅអេស៊ីបតែមិនចូលអ៊ីស្រាអែលទេបំណងសម្រាប់សម្រួលឲ្យមានបទឈប់បាញ់នៅកាហ្សាប្រមុខការទូតអាមេរិកលោកអាន់តូនីប្លីនខិននឹងត្រឡប់ទៅប្រទេសអេស៊ីបវិញនៅថ្ងៃពុធសប្តាហ៍នេះប៉ុន្តែដំណើរទស្សនកិច្ចរបស់លោកទៅកាន់តំបន់នោះនឹងលុបចោលការឈប់សម្ចរក្នុងប្រទេសអ៊ីស្រាអែលស្របពេលមានការសង្ស័យកាន់តែខ្លាំងថាបទឈប់បាញ់និងកិច្ចព្រមព្រៀងចំណាប់ខ្មាំងអាចត្រូវបានយល់ព្រមមុនពេលលោកប្រធានាធិបតីជូបៃដិនចាកចេញពីតំណែងនេះជាលើកដំបូងចាប់តាំងពីការវាយប្រហារថ្ងៃទី7ខែតុលាដែលលោកភ្លីងខាន់នឹងទៅកាន់មជ្ឈមណ្ឌលពាដោយពំចូលអ៊ីស្រាអែលអ្នកការទូតកម្ពុជារបស់សហរដ្ឋអាមេរិករូបនេះជាធម្មតាប្រើប្រាស់ដំណើរទស្សនកិច្ចទៅកាន់ប្រទេសអ៊ីស្រាអែលដើម្បីដាក់សម្ពាធលើរដ្ឋាភិបាលអ៊ីស្រាអែលលើបញ្ហាសំខាន់សំខាន់ជុំវិញសង្គ្រាមរួមទាំងកិច្ចព្រមព្រៀងចំណាប់ខ្មាំងនិងបទឈប់បាញ់នៅពេលដំណើរទស្សនកិច្ចចុងក្រោយរបស់លោកភ្លីងខាន់ក្នុងខែសីហាក្រមមន្ត្រីសហរដ្ឋអាមេរិកកំពុងព្យាករសុទ្ធិនិយមជាសាធារណៈថាពួកគេអាចជិតដល់ការនាំយកកិច្ចព្រមព្រៀងនេះកាន់តែជិតដល់ចំណុចស្របគ្នាតែឥឡូវនេះភាពសុទ្ធិនិយមជាសាធារណៈជំវិញដំណោះស្រាយដ៏ឆាប់រហ័សនោះបានរលាយបាត់ហើយក្រសួងការបរទេសបាននិយាយនៅក្នុងសេចក្តីប្រកាសរបស់ពួកគេថាលោកប្លីនខាន់នឹងជួបក្រុមមន្ត្រីអេស៊ីបដើម្បីពិភាក្សាអំពីកិច្ចខិតខំប្រឹងប្រែងដែលកំពុងបន្តដើម្បីឈានដល់បទឈប់បាញ់នៅកាហ្សាដែលធានាដោះលែងចំណាប់ខ្មាំងទាំងអស់សម្រាលទុកលំបាករបស់ប្រជាជនប៉ាឡេស្ទីននិងជួយបង្កើតសន្តិសុខក្នុងតំបន់កាន់តែប្រសើរ